គងអប់រំយុវជននិងកីឡាបានចេញនូវវិធានការទប់ស្កាត់ករណីដែលយើងដឹងថាមួយរយៈចុងក្រោយនេះព័ត៌មាននៃការនិយាយអំពីករណីបាត់ក្មេងហាក់ដូចជារឿងមួយកំពុងតែជជែកគ្នានៅមជ្ឈដ្ឋានខាងក្រៅយ៉ាងណាមិញនៅថ្ងៃនៅពេលថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាបានប្រកាសលេខទូរស័ព្ទគឺ031 20 12 345និង031 60 12 345សម្រាប់ទំនាក់ទំនងក្នុងករណីបាត់ក្មេងបន្ទាប់ពីមានការព្រួយបារម្ភអំពីអាណាព្យាបាលថាមានករណីចាប់ក្មេងវះយកលៀនអីនោះបាទហើយបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំនាយកដ្ឋានសណ្ដាប់ធ្នាប់សន្តិសុខបានផ្ដល់លេខទូរស័ព្ទ2ខ្សែគឺខ្សែទី1បាទបាទដោយដែលខ្ញុំបញ្ជាក់ខាងដើមសូមរំលឹកម្ដងទៀតគឺ031 20 12 345 031 60 12 345បាទអញ្ចឹងបើមានរឿងអីលោកនាងកញ្ញាអាចតាក់ទងទៅកាន់លេខទូរស័ព្ទភ្លាមដែលលេខទូរស័ព្ទនឹងបានដាក់នៅលើកញ្ចក់ទូរទស្សន៍ស្រាប់អាចទំនាក់ទំនងតាមរយៈលេខនឹងទៅសូមអញ្ជើញបាទពីព្រោះករណីនេះវាជារឿងមួយដែលកំពុងតែនិយាយគ្នាខ្លាំងណាស់នៅមជ្ឈដ្ឋានខាងក្រៅចាមានន័យថាយើងការពារប្រសាជាងព្យាបាលដូចដែលខ្ញុំរំលឹកអញ្ចឹងថាបើសិនជាមានករណីកើតនៅកន្លែងណាសូមថាកន្លែងនឹងទៅកុំឲ្យយកព័ត៌មានមួយដែលនិយាយតគ្នាហើយធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានការបារម្ភយើងថាពេលនេះជាករណីមួយចង់ភាពជ្រួលច្របល់វាអាចនឹងកើតឡើងដូចដែលខ្ញុំលើកឡើងថាសម្រាប់សាលាឯកជនអត់បញ្ហាទេគេមានការពាររបស់គេរឹងមាំអីចឹងទៅប៉ុន្តែដល់ឡៃសាលារដ្ឋមិនថាយើងអត់មានទេប៉ុន្តែគ្រូមើលសិស្សច្រើនបើអញ្ចឹងយើងមិនអាចថាធានាថាពេលដែលចេញលេងអ្វីម៉ោងចេញលេងសិស្សទៅកន្លែងណាខ្លះជួយលើកទៅទិញនំនៅក្រៅរបងអីចឹងទៅចាពិបាកក្នុងការគ្រប់គ្រងចាហើយជុំវិញព័ត៌មាននេះផងដែរនៅក្នុងថ្ងៃនេះលោកកិនច័ន្ទពុទ្ធិក៏បានជួបសម្ភាសជាមួយនឹងប្រធានមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញគឺលោកហែមស៊ីណារ៉េតដោយជុំវិញថាតើមន្ទីរបានមានវិធានការអ្វីខ្លះនៅក្នុងការណែនាំដល់សាលារៀនដើម្បីពង្រឹងការងារសន្តិសុខខណៈដែលថ្មីថ្មីនេះមានករណីនៃការលើកឡើងចំពោះការបាត់ខ្លួនក្មេងនៅតាមសាលានោះចាស់ជាបន្តសិស្សបញ្ជាក់ចាស់ស្នានកិច្ចសម្ភារខ្លីនេះបាទសូមគោរពនឹងជំរាបសួរពេញទទួលជនមកកាន់វគ្គនៃកិច្ចសម្ភារភ្ញៀវដែលភ្ញៀវរបស់យើងនៅថ្ងៃនេះគឺលោកហែមស៊ីណារ៉េតដែលជាប្រធានមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញដែលយើងចង់ដឹងកិច្ចសម្ភារថ្ងៃនេះយើងទៅជួបនឹងលោកបាទជាសួរលោកបាទជំរាបសួរអូនជំរាបសួរបាទដោយសារតែថ្ងៃនេះខ្ញុំចង់នឹងតតងថាការពិភាក្សាថ្មីៗនេះតតងនឹងបណ្ដាញសង្គម Facebook ក៏ដូចជាព័ត៌មានមួយចំនួនក៏បានបង្ហោះដែរតតងទៅនឹងករណីល្បួងក្មេងនៅតាមសាលាក៏ដូចជាករណីចាប់ក្មេងអ្វីជាដើមនៅក្នុងបណ្ដាញសង្គម Facebook ដែលករណីនេះគឺមានផ្សាយច្រើនញឹកញាប់ពេលថ្មីៗនេះតើចង់ដឹងថាខាងមន្ទីរអប់រំយើងមានបានជាមានចំណាត់ការវិធានការអ្វីហើយដើម្បីជួយទៅលើការងារនេះដូចជាការជួយដំណឹងទៅតាមសាលានានាឲ្យពង្រឹងតទៅនឹងការងារសុខភាពចំពោះសិស្សានុសិស្សគណៈដែលក្រសួងអប់រំក៏ទៅបានចេញសេចក្តីណែនាំតទៅការងារនេះដែរបាទអរគុណជាគេចាប់ដើមខ្ញុំជាបឋមសូមគោរពអូនដែលជាក្រុមការងាររបស់ទូទាត់CNC ហើយក៏ខ្ញុំសូមថ្លែងអំណរគុណចំពោះស្ថានីយ៍ទូទាត់ CNC ដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបានចូលរួមផ្ដល់កិច្ចសម្ភាសន៍ទាក់ទងទៅនឹងការពារសុខសុខភាពរបស់សិស្សានុសិស្សជាពិសេសការចូលរួមផ្សព្វផ្សាយលេខទូរស័ព្ទជាបន្ទាន់របស់នាយកដ្ឋានកណ្ដាលសន្តិសុខរបស់អគ្គនាយកដ្ឋាននគរបាលជាតិនៃក្រសួងហាផ្ទៃខ្ញុំសូមជម្រាបដែរផ្ដើមពីមុននឹងចូលទៅដល់ការផ្សព្វផ្សាយលេខទូរស័ព្ទរបស់នាយកដ្ឋានកណ្ដាលសន្តិសុខរបស់អគ្គនាយកដ្ឋាននគរបាលជាតិគឺកន្លងមករយៈពេលកន្លងមកគឺសកម្មភាពសុខសុវត្ថិភាពសម្រាប់ធ្នាប់
របស់សិស្សានុសិស្សនេះកន្លងមកគឺក្នុងពេលថ្មីថ្មីនេះគឺមាននៅមានការចាប់ចម្រិតក្មេងសិស្សានុសិស្សដែលលួងលោមសិស្សនៅសាលាបឋមសាទួលស្រីព្រៃប៉ុន្តែខ្ញុំសូមជម្រាបដល់ទូសៀនស៊ីដែរថាសិស្សសាលាដែលត្រូវបានចាប់ចម្រិតនេះមិនមែនជាសិស្សសាលារបស់សាលាបឋមសាទួលស្រីព្រៃរាជធានីយើងទេប៉ុន្តែជាសិស្សសាលាឯកជនតាមការផ្ដល់ព័ត៌មានរបស់នាយកសាលាហើយក្នុងពេលនោះគឺថាគាត់បានយកសិស្សនោះមកផ្ញើជាមួយអ្នកគ្រូម្នាក់នៅសាលាបឋមសាទួលស្រីព្រៃក្នុងរយៈពេលដែលអ្នកគ្រូដែលមានតំណែងទំនងនៅគាត់រវល់គឺថាចូលទៅក្នុងបន្ទប់សាលាហ្នឹងគឺក្មេងនោះក៏បានចេញមកក្រៅទៅគាត់មានការលបងយកពីជនដែលមិនស្គាល់មុខហើយក្រោយពីការបាត់ខ្លួនរបស់ក្មេងនោះគឺមានការតាមដានគឺបាត់នឹងតាមចាំហើយក្នុងរង្វង់វិញម៉ោង9ម៉ោង10ព្រឹកហើយពីល្ងាចរហូតដល់ល្ងាចប្រហែលជាម៉ោង6ល្ងាចបានឃើញមានម៉ូតូកង់3បានដឹកក្មេងយកមកដាក់ជូនគាត់យកមកសាលាវិញហើយដែលមានការជ្រុំជ័យហើយកម្លាំងសមត្ថកិច្ចពាក់ព័ន្ធក៏បានឃាត់ខ្លួនណែម៉ូតូកង់3មកសាក់សួរឯនោះហើយតាមចម្លើយសារភាពរបស់ការឆ្លើយរបស់ណែក្មេងស្រីបានថាគេចាប់ទៅមានការយកទៅបិទមាត់បិទស្កុតអីយ៉ាងមិនយ៉ាងម៉ាននេះប៉ុន្តែត្រូវបានដោះលែងវិញដោយសារគេសម្អាងថាការចាប់មានការចាប់ហុនច្រឡំតាក់ទងទៅនឹងបញ្ហានេះគឺមន្ត្រីអប់រំបានផ្សព្វផ្សាយហើយក៏បានប្រជុំទៅគ្រប់គឺស្ថានសាសនាទាំងអស់រាល់ពេលប្រជុំឲ្យបង្កើនការប្រុងប្រយ័ត្នទោះថាក្នុងមុនពេលដែលមានសភាពការកើតឡើងគឺមន្ត្រីអប់រំមិនដាល់ធ្វើប្រើបញ្ហានេះគឺបង្កើនការប្រុងប្រយ័ត្នជាពិសេសនៅក្នុងម៉ោងសិក្សារបស់ខ្លួនហ្នឹងគឺថាគឺទីមួយគឺតាមដានការវត្តមានហើយទាំងរបងសុវត្ថិភាពហើយទាំងការពង្រឹងសន្តិសុខក្នុងគ្រឹះស្ថានសាសនាគឺថាត្រូវបានពង្រឹងជានិច្ចបាទសូមអរគុណបាទចុះតើតើនឹងស្ដីណែនាំរបស់ក្រសួងដែលទើបតែបានចេញមិនមិនតើមានចំណុចសំខាន់អ្វីខ្លះក៏ដូចជាមានលេខទូរស័ព្ទអ្វីខ្លះលោកអាចបង្ហាញជូនបាទជំរាបមកគឺមន្ត្រីអប់រំយុវជនរាជធានីខេត្តទាំងអស់ចូលរួមការផ្សព្វផ្សាយនៅលេខទូរស័ព្ទជាបន្តរបស់នាយកដ្ឋានកណ្ដាលសន្តិសុខដល់គ្រឹះស្ថានសាសនារដ្ឋនិងឯកជនជាពិសេសក្នុងចន្លោះសាលាមត្តេយ្យបឋមសាសនានិងអនុជាវិទ្យាល័យហើយជាមួយគ្នានេះដែរគឺមន្ត្រីអប់រំយុវជនកាលារាជធានីភ្នំពេញបានថតចម្លងជាការប្រញាប់ដើម្បីផ្សព្វផ្សាយដល់គ្រឹះស្ថានសិក្សាក្រៅវត្តកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2017នៅលេខទូរស័ព្ទទាំងពីរខ្សែនេះគឺទី1គឺលេខ031 20 12 345លេខខ្សែទី2គឺ031 60 12 345ពីលេខទីប្រព័ន្ធនេះគឺដើម្បីឲ្យសាធារណជនក៏ដូចជាអាណាព្យាបាលមាតាបិតាពេលដែលមានករណីអីមិនទាន់គឺអាចតាក់ទងទៅលេខនេះគឺនឹងមានខាងសមត្ថកិច្ចក៏ដូចជាស្ដាប់នៅខាងសុខាភិបាលគាត់នឹងជួយអន្តរាគមន៍លើបញ្ហាបាទចុះតាក់ទងនឹងសម្រួលចុងក្រោយចង់ឲ្យលោកមានការជាអំពាវនាវទៅដល់អាណាព្យាបាលសិស្សានុសិស្សក៏ដូចជាសាធារណជនឲ្យមានការពង្រឹងការងារខែតមមួយបីទៀតចំពោះការងារកុំឲ្យមានបញ្ហាកត្តានេះដូចជាការកំណត់មុខចំពោះបញ្ហានេះដែរគឺសម្រាប់មន្ត្រីអប់រំជាពិសេសក្នុងនាមខ្ញុំជាប្រធានទីខ្ញុំសូមសនំពរទៅដល់ទី1គឺគណៈនាយកនិងលោកគ្រូអ្នកគ្រូគឺត្រូវបង្កើនការប្រុងប្រយ័ត្នអំពីកិច្ចពីសុខសវត្ថិភាពរបស់សិស្សានុសិស្សចូលរួមផ្សព្វផ្សាយនៅលេខទូរស័ព្ទខាងលើនេះដល់សិស្សានុសិស្សនិងដល់មេដាបេដានិងអាណាព្យាបាលសិស្សគឺឲ្យបានទ្រលំទ្រាញឲ្យបានជាប្រចាំទៀតដើម្បីគាត់បានស្គាល់ពីលេខទូរស័ព្ទទាំងពីរខ្សែនេះគឺការងារទី2គឺការងារទី2វាតកតងទៅដល់នឹងមេដាបេដាអាណាព្យាបាលសិស្សគឺបង្កើនការប្រុងប្រយ័ត្នព្រោះថាកិច្ចការពាររបស់លោកគ្រូអ្នកគ្រូក៏ដូចជាគណៈ
គ្រប់គ្រងសាលាគឺថាមានតែក្នុងរង្វង់ដែនសមត្ថកិច្ចរបស់ខ្លួនជាពិសេសនៅក្នុងគ្រឹះស្ថានសាលានៅពេលចប់ម៉ោងសិក្សានៅពេលចេញក្រៅរបងសាលាគឺថាគាត់មិនអាចមានលទ្ធភាពណាទៅគ្រប់គ្រងការពៀននឹងទៀតទេអញ្ចឹងគឺជាសមត្ថកិច្ចរបស់ពីតាមឯណាអាណាព្យាបាលសិស្សគឺថារឹងគឺថាបង្កើនបើសិនគាត់មានឱកាសគឺថាឆ្លៀតពេលបានគឺត្រូវឲ្យមានអ្នកជួយអ្នកអីយ៉ាងម៉េចថាបាទមិនជាមានជាការដែលថាគឺថាកុំឲ្យថាព្រោះជនខលខូចក៏ឆ្លៀតឱកាសតាមនៅពេលណាគឺថាឆក់ល្បីគឺគាត់ឆ្លៀតឱកាសពេលហ្នឹងបាទអរគុណហើយបញ្ហាទី3ទៀតគឺខ្ញុំសំណូមពរសូមឲ្យកងកម្លាំងសមត្ថកិច្ចគួរបង្កើនការឃ្លាំល្បាតឲ្យបានច្រើនជាពិសេសនៅតាមគ្រឹះស្ថានសាសនាដែលយើងយល់ថាតាមគ្រឹះស្ថានសាសនាដែលមានកូនក្មួយជាសិស្សានុសិស្សដែលមករៀនមកអីនេះជាមុខសញ្ញាដែលក្រុមជួតកាត់ខោដែលអាចឆ្លៀតឱកាសនៅពេលឆក់ល្បែងណាមួយអរគុណលោកចំពោះការគិតពីបទជាការប្រកាសនៃទូរស័ព្ទតកតងទៅនឹងលេខទូរស័ព្ទបន្ទាន់សម្រាប់ការជួយអន្តរាគមន៍ទៅដល់ករណីដែលមានបើសិនជាមានការចាប់ក្មេងឬក៏ការបើលងលំយកក្មេងទៅបើជាដើមអរគុណលោកបាទបាទអរគុណអគុណប្រិយមិត្តទស្សនិកជនជាទីគោរពនៅពេលនេះកិច្ចសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងលោកហែមស៊ីណារ៉េតដែលជាប្រធានមន្ទីរអប់រំយុវជននិងកីឡាក៏បានដល់ទីបញ្ចប់ហើយខ្ញុំក៏សូមប្រកាសលេខទូរស័ព្ទបន្ទាន់ពីខ្សែរបស់យុវថាសន្តិសុខបណ្ដាប់ផ្នែកបកស្រុងអតីនេះឡើងវិញគឺមានលេខ031 20 12 345និងលេខ031 60 12 345ដែលលេខទាំងពីរខ្សែនេះគឺសម្រាប់ឲ្យអាណាព្យាបាលក៏ដូចជាសាធារណជនតាក់ទងក្នុងករណីបើសិនជាមានការចាប់ក្មេងឬក៏មានការតាក់ទងនឹងការចាប់លួងលោមយកក្មេងទៅឲ្យជាដើមនោះបាទនៅពេលនេះខ្ញុំបាទកិនចាត់ពុទ្ធិនិងក្រុមការងារក៏សូមអរគុណនិងសូមជម្រាបលាបាទបច្ចុប្បន្នចាអរគុណទៅដល់លោកពុទ្ធិចំពោះការសម្ភាសទៅដល់ខាងអញ្ញាធររបស់យើងចាំទីអប់រំរបស់យើងតាក់ទងជាមួយនឹងលេខទូរស័ព្ទហើយរឿងរ៉ាវនេះគឺកំពុងតែមានលិខិតប្រសើរនិងមានការចាប់អារម្មណ៍ខ្លាំងយ៉ាងណាមិញសូមឲ្យឪពុកម្ដាយ